អញ្ញាធិជាតិអប្សរាកំពុងបន្តជួសជុលនិងកែលម្អជណ្ដើរនៅប្រាសាទបន្ទាយសំរ៉ែឡើងវិញ យោងតាមអាជ្ញាធរជាតិអប្សរាបានឲ្យដឹងថាក្រុមការងារពិនិត្យសម្បត្តិទេសចរហៅកាត់ថា STC ក្នុងតំបន់អង្គរនៃអគ្គនាយកដ្ឋានអភិវឌ្ឍទេសចរអង្គរនិងវប្បធម៌កំពុងបន្តជួសជុលជណ្ដើរមួយកន្លែងនៅប្រាសាទបន្ទាយសំរ៉ែបន្ថែមពីនេះលោកបូផាណេតនៃក្រុមការងារ STC បាននិយាយថាជណ្ដើរដែលបានដំឡើងថ្មីនេះមានទំហំបណ្ដោយ 4.50 គុណ 1.50 ម៉ែត្រស្ថិតនៅវាលស្មៅខាងក្នុងប្រាសាទមុខកំពែងទី 2 នៃប្រាសាទបន្ទាយសំរ៉ែ លើពីនេះលោកបូផាណេតបានបញ្ជាក់ថា Download Knot App ឥឡូវនេះលោកអ្នកនឹងទទួលបានទាំងព័ត៌មាននិងឱកាសលេងកម្សាន្តយ៉ាងសម្បូរបែប លើពីនេះលោកបូផាណេតបានបញ្ជាក់ថាគោលបំណងនៃការរៀបចំខាងលើនេះដើម្បីការពារគ្រោះថ្នាក់ផ្សេងៗសម្រាប់ភ្ញៀវទេសចរដែលទស្សនាខណៈចណ្ដាចាស់មានសភាពអង្គើពុកផុយនិងមានភាពរអិលផងដែរនារដូវវស្សានេះ